ចឹងទាំងអស់នេះគឺជាមេរៀនសម្រាប់យើងទាំងអស់គ្នាធ្វើការពិចារណាហើយអ្នកដែលប្រឆាំងនឹងថ្ងៃកិយាម៉ាត់អ្នកដែលគាត់គិតថាការស្លាប់ទៅហើយគឺចប់អល់ឡោះសូរ៉ាបានបញ្ជាក់ប្រាប់ថាអហ្វអាយីណាប៊ីលខលកិលអវលបលហុំហ្វីឡាប់សិមមិនខលកិនយាឌីតអល់ឡោះប្រាប់ថាតើយើងអសមត្ថភាពក្នុងការបកកើតពួកគេដំបូងឬយ៉ាងម៉េចការប៉ុនមិនដល់ឆ្នោតមិនដល់ឆ្នោតទេគឺពួកគេទេដែលមានការមន្ទិលសង្ស័យពីការបកើតឡើងវិញសាជាថ្មីអល់ឡោះចង់ប្រាប់ថារឿងរ៉ាវដែលអល់ឡោះសូឡាធ្វើឲ្យពួកគេមើលឃើញហើយរឿងអីដែលសង្ស័យពីសមត្ថភាពរបស់អល់ឡោះសូឡាក្នុងការធ្វើម្សាទៀតមានន័យថាមនុស្សដែលអត់ធ្លាប់មានអល់ឡោះសូឡាបកើតមកបានផែនដីដែលអត់ធ្លាប់មានអល់ឡោះសូឡាបកើតមកបានមេឃនិងដីដែលអត់ធ្លាប់មានអល់ឡោះសូឡាបកើតមកបានហើយឲ្យពួកឲ្យមនុស្សមើលឃើញពួកកូរ៉េដែលប្រឆាំងនបីគឺពួកគាត់មិនឃើញអល់ឡោះប្រាប់ថាតើអ្នកដែលបកើតបកើទាំងអស់នោះមកហើយលើកមុនលើកទី1បកើតមកហើយរឿងអីបកើតលើកទី2អត់បានចុះវាដូចជាមនុស្សឧទាហរណ៍អ្នកខ្លះដែលយើងគិតថាការងារមួយយើងដាក់ឲ្យគាត់ធ្វើគាត់ធ្វើបានជោគជ័យអញ្ចឹងដាក់ការងារដដែលឲ្យគាត់ធ្វើសួរថាយើងសង្ស័យថាគាត់ធ្វើការឬមិនការឬមិនបើលើកទី1គាត់ធ្វើបានហើយនេះជាពួកមនុស្សជាពួកអល់ឡោះសូឡាបកើតយើងពីមុនអត់ធ្លាប់មានសោះបកើតមកបានចុះក្រំតែក្រោយមកយើងរលាយសាក់សពរលាយឆ្អឹងបង្កើតមកវិញអត់បានទេយីមិនត្រង់កន្លែងនេះអល់ឡោះសូឡាចង់ឲ្យកូរ៉េហើយនឹងអ្នកដែលប្រឆាំងនឹងការកើតឡើងវិញគាត់ពិចារណាថាតើអ្នកដែលបង្កើតលើកទី1បានរឿងអ្វីដែលបង្កើតលើកទី2អត់កើតចឹងនេះជាសមត្ថភាពរបស់អល់ឡោះសុផាណាហូវតាឡា